ប្រងស្រីត្រូវឃ្លាតចាំងឆ្ងាយស្រុករួចឆ្ងាយគ្រួសារបងប្អូនប្រំទាំងម៉ែពុកធ្លាប់ផ្ដល់ក្តីសុខដល់យើងទាំងអង្គគ្នានៅវិញជាស្ថានតបជើងគោជីវិតផ្លាំងប្ដូរពីស៊ីវិលទៅយោធារស់នៅជួបជុំបាយទឹកហូបជាមួយគ្នាប្រែក្លាយទៅជាមិនដល់ល្អប្រាំមួយខែយើងត្រូវតែផ្ដាច់ញាថាធ្វើឲ្យបានខំគ្មានស្រាក់ស្រានដើម្បីជាតិខែមរាវឹកហាត់មេរៀនយោធាកណ្ដាលថ្ងៃក្ដៅភ្លៀងខ្យល់យ៉ាងណាប្រខាត់កីឡាអត់ធ្មត់មិនរុញរាវិថីតែមួយរួមសុំទុំព្រួយៀងតែងជួយគ្នាគិតខំពងពៀខំធ្វើការងារបំរើអង្គភាពបង្កបង្កើនផលដំណាំដាំដងសម្អាតបរិស្ថានថែមទៀតចិត្តគ្មានរវិតក្នុងនាមជាយោធាទោះយប់ឬថ្ងៃលំបាកដេញក្តីយើងតែងជួយគ្នាពេលត្រូវពីណៃលោសែងដើរទីពុយអវងយ៉ាងណាប្រកាសអាសន្នរត់រះរៀបចំទុកដាក់នៅគ្រឿងបង្រីខាត្រូវធ្វើយ៉ាងណាទៅទាន់វេលាកំណត់អើយបន្តវេនជំនាន់ទី11យើងបែកគ្នាហើយសូមកុំភ្លេចអនុសាថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំសាលាតែងជួយដោះស្រាយបញ្ហាមើលថែរក្សាយើងទាំងអង្គគ្នាវឹកហាត់មេរៀន
យោធាកណ្ដាលថ្ងៃក្ដៅលៀងខ្យល់យ៉ាងណាប្រខាត់កៃឡាអន់ធ្មន់មិនរុញរីវិថីតែមួយរស់សុងតុងព្រួយយ៉ាងតែងជួយគ្នាខិតខំពុំពៀខំធ្វើការងារបំរើអង្គភាពបង្កបង្កើនផលដំណាំដាំដុះសម្អាតបរិស្ថានថែមទៀតចិត្តគ្មានរវិតក្នុងនាមជាយោធាទោះយប់ឬថ្ងៃលំបាកដេញក្តីយើងតែងជួយគ្នាពេលត្រូវពីណៃលុសែងដើរទៀតពុយអវងយ៉ាងណាប្រកាសអាសន្នរត់រះរៀបចំទុកដាំងនៅគ្រឿងបង្រីកាត្រូវធ្វើយ៉ាងណាទៅទាន់វេលាកំណត់ហើយបន្តវេនជំនាន់ទី11យើងបែកគ្នាហើយសូមកុំភ្លេចអនុស្សាវរីយ៍ថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំសាលាឯងជួយដោះស្រាយបញ្ហាមើលថែរក្សាយើងទាំងអង្គគ្នាសង្ឃឹមវេលាបានជួបជុំគ្នាទីនេះម្ដងទៀតសង្ឃឹមវេលាបានជួបជុំគ្នា